លោកពូទីនគ្រោងទៅបំពេញទស្សនកិច្ចនៅកូរ៉េខាងជើងនិងវៀតណាមក្នុងពេលសប្តាហ៍ប៉ុន្មានខាងមុខនេះប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ី Vedomosti ដោយផ្អែកលើប្រភពការទូតដែលខ្លួនទទួលបានបានផ្សាយកាលពីថ្ងៃច័ន្ទថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin គ្រោងនឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េខាងជើងព្រមទាំងវៀតណាមក្នុងពេលប៉ុន្មានសប្តាហ៍ខាងមុខនេះអគ្គរដ្ឋទូតរុស្ស៊ីប្រចាំកូរ៉េខាងជើងលោក Alexander Matsegora បានបញ្ជាក់ប្រាប់កាសែត Vedomosti ថាទស្សនកិច្ចរបស់លោក Putin ទៅកាន់ Pyongyang គឺច្បាស់នឹងកើតឡើងហើយកំពុងស្ថិតក្រោមការដំណើរការត្រៀមរៀបចំយ៉ាងសកម្ម Vedomosti បានអះអាងថាលោក Putin ក៏អាចនឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសវៀតណាមផងដែរនៅអំឡុងដើមខែមិថុនាហើយទស្សនកិច្ចនោះទំនងជានឹងធ្វើឡើងភ្លាមៗតែម្ដងក្រោយទស្សនកិច្ចកូរ៉េខាងជើងសូមបញ្ជាក់ថាមេដឹកនាំកូរ៉េខាងជើងលោក Kim Jong-un បានទៅបំពេញទស្សនកិច្ចនៅរុស្ស៊ីកាលពីខែកញ្ញាឆ្នាំមុនហើយជួបពិភាក្សាជាមួយលោក Putin អំឡុងពេលនោះលោក Kim បានទស្សនាមជ្ឈមណ្ឌលបង្ហោះយានអវកាសវ៉ាស្ទូឈនីនៅតំបន់ចុងបូព៌ានៃប្រទេសរុស្ស៊ីហើយលោក Putin បានសន្យាជួយកូរ៉េខាងជើងផលិតផ្កាយរណបវិមានក្រមឡាំងបាននិយាយថារុស្ស៊ីចង់កសាងភាពជាដៃគូជាមួយកូរ៉េខាងជើងនៅក្នុងគ្រប់វិស័យទាំងអស់លោកចុងក្រោយបង្អស់នឹងតែមួយលើកគត់ដែលលោកពូទីនបានទៅបំពេញទស្សនកិច្ចនៅកូរ៉េខាងជើងគឺកាលពីឆ្នាំ2000ដែលជាឆ្នាំដំបូងនៃការកាន់អំណាចរបស់លោកក្នុងនាមជាប្រធានាធិបតីរុស្ស៊ីនេះបើតាមការផ្សាយរបស់ Reuters កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាលអ